ស្រាប់ដែលលោកណៃសុគន្ធមិនចង់ចិត្តអើយសម្បត្តិពីប្រានចិត្តយើងទាំងពីរជាទីស្មោះស្ម័គ្រសុខសាន្តមិនខ្វាយមិនបានលោកដងហាមបានផុតសាយមិនចង់ស្នេហាទូនជួបជាតាពងរូអូចានៅដល់ទំទឹងបាយទៅទីមិនបានធ្វើមកក្រានក្រៅដើម្បីស្នេហាអ្នកក្ដីបើអាចនោះសាវើលមាននៃការថយក្រោយរូបយ៉ាងបាននៅស្រស់ស្រាយមិនបណ្ដោយឲ្យអូនព្រួយភ័យជាមួយបាញ់ជាថាស្នេហ៍អូនលុកស្រីមិនចាំស្នេហ៍កុំលេងក្លាយមានវ័យពីស្មើមិនចាំស្នេហ៍ថាយហាត់ទុយបដឹងបងចាំអូនភាំងលើកាលណាមេតាចាំជីវ៉ាទាំងទេតាអន្ទាអន្ទាញមកមើលរួមខ្លួនណាថ្លៃថ្ងៃនេះកម្មវិធីរបស់យើងគឺបានមកដល់នាទីត្រីគ្រប់លី